ទៀតហើយលំហាត់ B របស់យើងគឺរាង x ដក3លើកជាការ៉េស្មើ16ចឹងយើងចាប់ដើមគិតថាអឺពលាតមកណាគ្រូប៉ុន្តែអ្នកគ្រូគិតថាបើពលាតវាប្រកាសជាចូលដោយការ៉េទី2ព្រោះ x លើកជាការ៉េវាបាន x ការ៉េស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់សាលារៀន Enhance ចឹងថ្ងៃនេះមកជួបជាមួយអ្នកគ្រូតាមសន្យារបស់យើងកាលពីលើកមុនដោយសារតែយើងកែបានតែ A ហើយអ្នកគ្រូនិយាយថាអឺអ្នកគ្រូត្រូវទៅកែ B ឲ្យយើងអញ្ចឹងអត់ខុសសន្យាជាមួយពួកយើងទេគឺសម្រាប់អ្នករៀនពួកគាត់ស្រឡាញ់ការសន្យាអញ្ចឹងអ្នកគ្រូក៏កែលំហាត់ B ឲ្យយើងទៀតអញ្ចឹងទៀតហើយលំហាត់ B របស់យើងគឺរាង x ដក3លើកជាការ៉េស្មើ16ចឹងយើងចាប់ដើមធ្វើគិតថាអឺពលាតមកណាគ្រូប៉ុន្តែអ្នកគ្រូគិតថាបើពលាតវាប្រកាសជាចូលដោយការ៉េទី2ព្រោះ x លើកជាការ៉េវាបាន x ការ៉េចាប់ដើមថាជុំយើងដូចអត់ទាន់បានរៀនផងណាអ្នកគ្រូទី7ទី8អញ្ចឹងយើងចាប់ដើមអង្គុយគិតអឺចុះអា16នេះវាមិនស្មើទៅអីគ្នាយើងគឺ4ការ៉េត្រូវអត់អញ្ចឹងបើវា4ការ៉េយើងធ្វើម៉េចអានេះក៏ការ៉េអញ្ចឹងវាយើងបោះអានេះទៅអមខាងទៀតទៅវាមិនចូលរូបមន្តអីគេ a ការ៉េដក b ការ៉េអញ្ចឹងគឺលើយើងប៉ុណ្្នឹងទេហើយយើងអាសាធ្វើលំហាត់វិញគឺលើប៉ុណ្្នឹងយើងអត់ត្រូវការគិតយូរទេជាងបោះ16មកអង្គទី2បាទនាំឲ្យអង្គទីបោះ16មកអង្គទី1នាំឲ្យអង្គទី2ស្មើទៅនឹងអី0ត្រូវអត់អូខេចឹងយើងធ្វើតាមដំណាក់កាលរូបមន្ត a ដក b លើកជាការ៉េទៅនេះ16គឺ b ការ៉េចឹង a យើងគឺអីគ្នាយើង a យើងគឺ x ដក3 b យើងគឺអី b យើងគឺ4ចឹង a ដក b a x ដក3ដកជាមួយនឹង4កតា x ដក3បូកជាមួយនឹង4អានេះដូចស្រួលជាង a ណាគ្នាយើងចឹងយើងបាន x ដក7កតា x ហ្មងគ្នាយើង x បូកបូក1ស្មើ0អូខេដល់វគ្គប៉ុណ្្នឹងឯងទីច្រឡំគុណពលាទៀតណាខំខំលង្ហត់ដើម្បីបានជាផលគុណកតាលេងគ្នាយើងច្រឡំគុណពលាទៅមានកាន់តែវែងឆ្ងាយជាងមុននេះចឹងគឺបើវាជាផលគុណកតាបែបហ្នឹងហើយអង្គទី2ស្មើនឹង0ចាំកាយើងឲ្យកតានីមួយៗស្មើនឹង0ម្ដងម្នាក់មកគឺ x ដក7ស្មើនឹង0យើងទាញហក x x ស្មើប៉ុន្មាន x ស្មើទៅនឹង5 2 x បូក1ស្មើនឹង0នាំឲ្យ x ស្មើទៅនឹងដក1អូខេចម្លើយយើងមាន2ដោយសារវាដូចក្រេទី2ចឹងយើងឃើញហ្នឹងដូចនេះមួយទៅដូចនេះ x ស្មើទៅនឹងដក1ហើយមួយទៀត x ស្មើនឹង5 2ជាចម្លើយនៃសមីការអូខេប៉ុណ្ណឹងចាយើងនៅសល់លំហាត់ C គ្នាយើងអាចសាកល្បងធ្វើលំហាត់ C នេះបានណាអូខេ